បើតកបាវីដេអូមកបងប្អូនឃើញហើយថាវាជាប្រភេទសាច់ជ្រូកបំពងលក្ខណៈបងប្អូនតែងតែឃើញនៅតាម Facebook ពងសាច់ជ្រូកពងអីណាបងប្អូនថ្ងៃនេះខ្ញុំមកសាកពងម្ដងអញ្ចឹងយើងមើលតែក្បាលវីដេអូនេះក៏ដឹងហើយថាសាច់ជ្រូកពងនឹងឯងបងប្អូននេះហើយជាដំបូងយើងចាប់ផ្ដើមដាំទឹក step ទី1 step ទី2យើងគ្រាន់តែបងម្ទេសខ្ទឹមស្លឹកក្រូចស្លឹកគ្រៃអីចឹងទៅណាកូរស្លឹកគ្រៃហើយយើងយកមកស្ងោរសាច់ជ្រូកបន្ថែមដំបូងឡើយចឹងទៅហើយបន្តមកទៀតយើងស្ងោរនេះយើងថែមគ្រឿងផងបងប្អូនឲ្យវាមានជាតិនៅក្នុងសាច់ហ្នឹងផងយើងថែមស្ករប៊ីចេងរ៉ូឌីបន្តិចទៅនៅក្នុងទឹកស៊ុបហ្នឹងណាបងប្អូនហើយមានទឹកស្អ៊ីវមានអីចឹងទៅឲ្យវាងុំផែជាចូល15នាទីអីឬក៏10នាទីអីយើងចាប់ផ្ដើមប្រែវាបន្តិចអញ្ចឹងមកបងប្អូនឲ្យវាសាច់ហ្នឹងវាមានគេហៅថាឲ្យវាឆ្អិនបានល្អណាបងប្អូនយើងប្រែវាចុះឡើងប្រហែលជា15នាទីអីទេបងប្អូនអាចយកមកបំពងបានហើយបងប្អូនអញ្ចឹងយើងចាប់ផ្ដើមឆ្អិនអស់ហើយអញ្ចឹងយើងចាប់ផ្ដើមលើកសាច់មកតែម្ដងហើយសាច់នេះយើងចាប់ផ្ដើមស្រង់វាស្ងួតហើយយើងចាប់ផ្ដើមចាក់វាអានេះខ្ញុំឃើញគេចាក់វាដើម្បីឲ្យវាចេញខ្លាញ់ស្បែកនៅខាងក្នុងហ្នឹងពេលយើងពងទៅវាអត់ខ្ទុះផងបងប្អូនអញ្ចឹងអានេះជារបៀបធ្វើដែលខ្ញុំឃើញគេធ្វើណាហើយខ្ញុំក៏សាកល្បងធ្វើតាមគេដូចគ្នាទេបងប្អូនអញ្ចឹងយើងចាក់វាឲ្យវាធ្លាយជាតិខ្លាញ់នៅក្នុងហ្នឹងហើយយើងចាប់ផ្ដើមហាន់វានេះយើងហាន់រៀងតូចតិចមកឲ្យវាបំពងទៅវាស្រួយឆាប់បានញ៉ាំអញ្ចឹងណាបងប្អូននេះយើងកាត់វាកង់បន្ថែមទៀតមកយើងហាត់វាចំណិតបន្ថែមមកដើម្បីស្រួលបំពងសាច់ជ្រូកហ្នឹងតោះតែយើងធ្វើអញ្ចឹងបានញ៉ាំលឿនបើយើងដាក់ក្រាស់ពេកវារៀងយូរអញ្ចឹងចំណាយពេលយូរអញ្ចឹងចាប់ដើមចាក់ខ្លាញ់ឲ្យក្តៅហើយម្សៅបំពងខ្ញុំអត់បានប្រឡាក់ជាមួយសាច់ជ្រូកទេយើងម្សៅបំពងហ្នឹងយើងចាក់ចូលខ្ទះតែម្ដងខ្ទះវាក្តៅទៅយើងចាក់ម្សៅបំពងហើយយើងចាប់ដើមកូរម្សៅបំពងហ្នឹងឲ្យវាល្បាយនៅក្នុងអាខ្ទះហ្នឹងទាំងអស់ឲ្យវាកុំឲ្យពេលយើងដាក់សាច់ជ្រូកទៅវាអត់ស្អិតនៅខ្ទះតែម្ដងបងប្អូនអញ្ចឹងវាមានជាតិម្សៅបំពងនៅក្នុងខ្ទះហ្នឹងហើយបងប្អូនអើយអញ្ចឹងពងទៅវាអត់មានអីដែលត្រូវខ្ទុះទៀតទេអញ្ចឹងយើងស្រួលក្នុងការបំពងវាតែម្ដងវាអត់ជាប់ខ្ទះហើយបំពងក៏ងាយស្រួលឆាប់ក្រៀមដែរបងប្អូនពេលដែលយើងហាន់សាច់ជ្រូករៀងស្ដើងដើម្បីបំពងវាអញ្ចឹងណាបងប្អូនហើយយើងពងចន្លោះពីតា10នាទី15នាទីអីទេបងប្អូនអញ្ចឹងយើងទុកវាចោលទៅហើយយើងមកធ្វើទឹកត្រីម្ដងទឹកត្រីបែបលក្ខណៈកោះកុងអញ្ចឹងណាយើងមានម្ទេស10 20គ្រាប់30គ្រាប់តាមចំណង់ចំណូលចិត្តយើងមានខ្ទឹមក្រហមខ្ទឹមសឲ្យវាក្រហមអញ្ចឹងយើងបុកតាមចំណង់ចំណូលចិត្តឲ្យម៉ត់ឬក៏មិនសូវម៉ត់អាស្រ័យលើបងប្អូនទេអញ្ចឹងយើងថែមស្ករប៊ីចេងតិចមកហើយយើងបុកវាឲ្យវាឃើញទៅថាហឹលហ្មងបងប្អូនអើយនេះហើយយើងបន្ទាប់ពីយើងបុកវាហើយយើងថែមទឹកក្រូចឆ្មារបស់យើងដែលយើងច្របាច់ទុកហើយហ្នឹងយើងថែមលាយវាតាមហ្នឹងមកបងប្អូនអញ្ចឹងទឹកត្រីកោះកុងនេះយើងអត់មានអីពិបាកក្នុងការធ្វើទេយើងធ្វើតែលក្ខណៈតិចមកញ៉ាំហើយភ្លក់ទៅតាមចំណង់ចំណូលចិត្តយើងចង់ជូរថែមទឹកក្រូចឆ្មាបន្ថែមអញ្ចឹងណាបងប្អូនអញ្ចឹងប៉ុណ្ណេះល្មមសម្រាប់ខ្ញុំហើយយើងចាក់ទុកវាមកកូនចានមកឃើញទេអូខេអញ្ចឹងយើងទៅមើលសាច់ជ្រូកយើងវិញម្ដងសាច់ជ្រូកយើងវាចាប់ផ្ដើមក្រៀមល្អហើយបងប្អូនយើងបន្ទាប់ពី15នាទីយើងបុកទឹកត្រីហើយអញ្ចឹងណាបងប្អូនហ្នឹងហើយយើងប្រែវាមកឃើញទេសាច់វាឡើងក្រហមតែម្ដងអញ្ចឹងមើលទៅមានឃើញហើយចង់ស្រាក់ទឹកមាត់ដោយសារតែញ៉ាំហើយអស់ហើយទាំង voice over សម្រាប់បញ្ចូលសលេងផុសវីដេអូនេះឯងបងប្អូនចែកម្លែកឲ្យបងប្អូនមើលហើយចេះតែផុសធ្វើទៅកុំឲ្យទនេខាតធ្វើម្ហូបបដាយើងកាត់តវីដេអូផុសបដាដើម្បី
cầm sàn phong hay hỏi bong bồn mơ phong chạy lấy to to cái này chẳng nè bữa sân chỉ cái thay vì miền bị chọi sẽ là bong bồn chẳng miền ấy thế bong bồn nè nhưng cream tèm đòn cứ chẳng ngành mà dương bộ pan nắng dương ok dương chập đàm lược về máu hay bong bồn mơ để xem lấy đằng ngày từ chuối nhau món admin cắt bà đá ở trong sọt tổng mặt bà đá rồi xa vì xuôi vô tầm men tên bong bồn lược nhau quá bong bồn năng này nhằm từ bài rồi chết ngành tèm đòn bong bồn bài này nhưng mà khơi kia phơi có sạt phơi tam kia từ vì chứng anh men bong bồn nè chẳng bong bồn ai sạt bong phơi tam đi các bạn mơ YouTube phơi các bạn nên từ đây chơi ta phơi một hộp nhằm lại cái nào cruza thì admin từ chết ấy thì chẳng còn là phơi nhằm lên những cái nông tẹt tập năng ấy chẳng chơi ta thọt video cho tới có mọi khát chẳng những cắt to lại video cho tới khi bong bồn khởi chui share chui like chui comment anh chẳng nè hay bàn mà hộp bên này ai mà cha đi hay phải dương tam cho nó chết bong bồn thì bong bồn chọn nhằm phải ấy tinh phải năng từ nhóm miền tập bên nắng cứ cột cron này phải rồi tèm đâu bong bồn ơi chả bài pi bảy chân hàng lâu hơi bên này